5នេះយើងដាក់ជើងមកយើងណាជើងខាងស្ដាំពងមកជើងខាងឆ្វេងនៅផ្នែកខាងក្រោយឲ្យលើកខ្លួនយើងឡើងលើបាទកឡើងផងយើងរាប់1 2 3 4 5ទម្លាក់ចុះហើយយើងលើកឡើងមកទៀតរាប់1 2 3 4 5ទម្លាក់ចុះយើងប្រាប់ដូរជើងឆ្វេងហើយលើកឡើងម្ដង1 2 3 4 5ទម្លាក់ចុះហើយយើងលើកឡើងម្ដងទៀតបាក់តឡើង1 2 3 4 5ទម្លាក់នេះហាត់ប្រាណទី2ដែលត្រូវធ្វើយើងដាក់ជើងយើងខាងឆ្វេងពងហមមួយជើងយើងខាងស្ដាំលើកឡើងដាក់ដៃទៅក្រោមអស់ហើយយើងបាក់ជើងនេះឡើងឡើងលើជប់ទៅហើយដាក់អស់យើងលើកជើងមួយបាសឡើងមកលើរាប់1 2 3 4 5ទម្លាក់នេះដាក់ជើងខាងឆ្វេងម្ដងណាច្រឡំយើងដាក់ជើងខាងស្ដាំហើយយើងលើកជើងខាងឆ្វេង1 2 3 4 5ទម្លាក់ពីលំហាត់ប្រាណ